យើងចាប់អារម្មណ៍ពីវិស័យសុខាភិបាលវិញតែសេរីកជននៅថ្ងៃនេះដែរអាចារ្យសាស្ត្រាចារ្យឈិងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលកម្ពុជាបានអញ្ជើញជាអធិបតីនៅក្នុងពិធីប្រកាសផ្សព្វផ្សាយនិងដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅផែនការយុទ្ធសាស្ត្រសុខភាពផ្លូវចិត្ត 2023-2032 ក្នុងឱកាសនោះលោកវិជ្ជាបណ្ឌិតឈិតសុផលប្រធាននាយកដ្ឋានសុខភាពផ្លូវចិត្តនិងការបំពេញគ្រឿងញៀនបានដឹងថាគិតត្រឹមឆ្នាំ2022នេះនាយកដ្ឋានសុខភាពផ្លូវចិត្តបានទទួលការព្យាបាលជំងឺផ្លូវចិត្តបានចំនួនប្រមាណ 90,000 នាក់ក្នុងមួយឆ្នាំក៏ប៉ុន្តែបើប្រៀបធៀបទៅនឹងសូចនាករដែលបានកំណត់ចំនួននេះនៅទាបជាងគោលដៅដែលបានកំណត់ច្រើនវិជ្ជាបណ្ឌិតបានបន្ថែមទៀតថាផែនការយុទ្ធសាស្ត្រសុខភាពផ្លូវចិត្ត 2023-2032 នេះមានចរិតជាការរួមបញ្ចូលគ្នារវាងគោលនយោបាយនិងផែនការយុទ្ធសាស្ត្រចក្ខុវិស័យសម្រាប់រយៈពេល10ឆ្នាំខាងមុខគឺប្រជាជនកម្ពុជាគ្រប់រូបទទួលបានសុខភាពផ្លូវចិត្តនិងសុខុមាលភាពផ្លូវចិត្តសង្គមកាន់តែប្រសើរឡើងដែលយើងនឹងរួមចំណែកដល់គុណភាពជីវិតតាមរយៈបេសកកម្មនៃការលើកកម្ពស់ការបង្ការការព្យាបាលនិងការស្តារនីតិសម្បទាផ្លូវចិត្តសង្គមដោយផ្តោតទៅលើសេចក្តីថ្លៃថ្នូរសន្តិវប្បធម៌និងការចូលរួមប្រកបដោយអត្ថន័យឆ្លៀតនៅក្នុងឱកាសនេះឯកឧត្តមសាស្ត្រាចារ្យឈិងរ៉ារដ្ឋមន្ត្រីក្រសួងសុខាភិបាលបានមានប្រសាសន៍ថាតាមអង្គការសុខភាពពិភពលោកបានរកឃើញប្រវត្តិនៃជំងឺផ្លូវចិត្តដែលកើតឡើងមានចំនួន 13% ក្រោយពីជំងឺ COVID-19 កើតឡើងដែលពីមុន COVID-19 មានចំនួនតែ 10% នៃចំនួនប្រជាជនសរុបប៉ុណ្ណោះឯកឧត្តមសាស្ត្រាចារ្យឈិងរ៉ាបានបញ្ជាក់បន្ថែមថាថ្វីត្បិតតែផែនការយុទ្ធសាស្ត្រសុខភាពផ្លូវចិត្តមានលក្ខណៈជាផែនការវិស័យក៏ដោយក៏សុខភាពផ្លូវចិត្តមាននៅគ្រប់ទីកន្លែងនឹងមានលក្ខណៈប្រតិក្រឡាហើយដូច្នេះនៅក្នុងការអនុវត្តសកម្មភាពទីមទីឲ្យមានកិច្ចសហប្រតិបត្តិការនៅក្នុងវិស័យនិងពហុវិស័យដើម្បីសម្រេចបាននៅគោលបំណងរួមគ្នានេះក្នុងនាមក្រសួងសុខាភិបាលឯកឧត្តមរដ្ឋមន្ត្រីបានដាក់ចេញនៅអនុសាសន៍ដោយសូមលើកទឹកចិត្តឲ្យមានកិច្ចសហការជាមួយស្ថាប័នអង្គភាពពាក់ព័ន្ធដើម្បីលើកកម្ពស់សុខភាពផ្លូវចិត្តនិងបង្ការជំងឺផ្លូវចិត្តក្នុងនោះអង្គការទាំងឡាយដែលធ្វើសកម្មភាពមុនពីការចាប់កំណើតនៃនាយកដ្ឋានសុខភាពផ្លូវចិត្តក៏សូមសម្របសម្រួលជាមួយនឹងគោលដៅនេះឲ្យបានជោគជ័យទាំងអស់គ្នា។